អន្តរជាតិជាមួយនឹងលើកទី16ឆ្នាំ2024តោះអូខេចឹងងាកមកកាន់ហ្គេមវិញព្រលៀមគឺគាត់ធ្វើអញ្ចឹងគឺហ្គេមមានជាមួយនឹងអីលេងឈប់អ្នកគ្នាខ្ញុំមើល late game potential ឲ្យអ្នកគ្នា Xbox ស្ថិតនៅក្នុងប្រភេទ hero ដែល late game ធំណាវាមានសាំងវាច្រើនហើយវាមានជីវិត2ទៀតអញ្ចឹងមកមុំយើងគ្រាន់តែ Xbox Android យើងវេទនាលេងយកហ្មងហ្គេមនេះថា carry ចាំសាប់ goal land នេះគ្នាតែលសិងនឹងយកទឹកដៃត្រឡប់ហើយគាត់នឹងឡកត្រឹមតែកម្រិតមួយដែរវាយជាមួយនឹងនេះអូឈប់ knock up បូកដាច់ជាមួយនឹងស៊ី1បាត់បង់ស៊ី1តោះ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 បាត់បង់ស៊ី1អ្នកគ្នាភ្លាមភ្លាមឈប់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 អូយើងមាន challenge គេខ្លះអ្នកគ្នាយើងមាន challenge គេខ្លះចាំតិចខ្ញុំមើលតារាឲ្យតិចយើងមាន challenge គេខ្លះបើមាន challenge ប្រាប់ខ្ញុំមកបើអត់ challenge ទេខ្ញុំមើលតារាឲ្យតិចអ្នកគ្នាហើយមានណាអូខេអ្នកគ្នាខ្ញុំមើល late game potential late game potential ជាមួយនឹង Xbox បានន័យថា hero ហ្នឹងគឺខ្លាំង late game ណាបានន័យថាគាត់មានជាមួយនឹងសង្កត់ច្រើនណាស់អ្នកនរអគ្នាមានឈាមក៏ច្រើននេះគ្នាហើយមានជីវិតពីរនេះគ្នា late game potential Xbox ធំមួយ Mino និង Sing ក៏នឹងតាម all in ជាមួយនឹង Ron តែបានតែ early ណាធំនាទីទី12 Hero Ron គឺសួរវាយជាមួយនឹងលាពូវិញហើយប៉ុន្តែខ្ញុំគិតថាទៅដល់ late game ធំ Xbox វិញនេះគ្នាឈប់មើល Fireman Spirit មានការដាំបៃតងពី OP នឹងអាចបានដល់ទៅ2-3ជាមួយការចាក់ជីវិតពីរបោកបោកចូលកដាវោចុះទៅ3ដូចអស់ឆ្នះជាមួយ Luka នៅតែជាមួយការផ្ទុះជីវិតពីរក៏បានចេញមកនេះគ្នាអស់ជាមួយនឹងខ្សែក្បាត់ដេញតាមចាក់សាជាម្ដាយនេះគ្នាជាមួយ Detective សាជាម្ដាយចុងក្រោយជាមួយការងាំងាំឡើងជាអូយមាននឹងមានការតដៃវិញនេះគ្នាមកពី Felix មានការវាយយកជាមួយវត្តមានរបស់សត្វប្រៃដូចគ្នាតោះអូខេអ្នកនេះខ្ញុំមើលឲ្យ Let Game Potential ណាអស់អត់មាន Goal Land លេងមួយព្រោះរសាលាពូនេះលេងជា Fighter យកមកឡុកគេប៉ុន្តែគ្រាន់តែថា Goal Land នៅសល់នៅ Roger វិញនៅសល់តែ Hero ហ្នឹងគឺលេងបើគាត់មានអតាក Speed ឬក៏ One Shot វាលេងដូច Goal Land បាននេះគ្នាវាមាន Damage Card DPS Damage per second នេះគ្នាអ្នកនេះអញ្ចឹងឥឡូវថាបានអាហ្នឹងតុបជាមួយនឹង Damage របស់ Carry យកប៉ុន្តែទៅដល់ Late Game សាំងរបស់ Xbox គឺធំមែនតើណានឹងអ annoy នេះគ្នាតែបើ Fan Army ចេះលេង Late Game ក៏ annoy នេះគ្នាជីវិត2ដាក់មកហើយ Passive របស់គាត់សិតតែ Cooldown លឿនទាំងអស់ Skill ទី1ទី2ហើយនឹងអាចជីវិតអាចវត្តគាត់ងាប់ព្រាមកាត់មកវិញភ្លាមហ៎អាហ្នឹងគេនឹង fork ឲ្យមាន team fight រហូតនេះគ្នាតែគ្រាន់តែ late game នេះ hero lucas គាត់បានធ្វើដាក់អស់ទៀតហ្នឹងបង្កើតជាមួយនឹង flow farm ឲ្យ enemy វិលមកណាតែបើសិនជាក្នុង team fight damage របស់គាត់ក៏ស្ទើរនេះគ្នាហ្នឹងឯហ្នឹងមួយអត់ស្ទើរមាន hero តាន់ឲ្យគាត់វាយទេព្រោះរិះសាតាយកលាពូទៅកាន់ jungle golden បាត់ហើយចាំងអត់មកនៅ golden មួយ midland ក៏ valentina hero ដែលយើង save ចំពោះ hero ដែល all in នេះគ្នាតោះចាំងព្រលៀមយើងមានអារម្មណ៍ថា game នេះត្រាស់នេះគឺវាយបានពី early ដល់ late នេះគ្នាបាទសម្រាប់ខ្ញុំគឺខ្ញុំគ្រាន់តែថាអីដែលខ្ញុំឲ្យសាំង Xbox ធំជាងគេនៅ late game តិចឲ្យធំនឹងតិចចុះតែក្រៅពីហ្នឹងគឺត្រាស់នេះគឺថ្លឹងបានស្មើគ្នាគ្រប់ជំនាញទៅទាំងអស់តែម្ដងហើយ team fight មាន encounter គ្នាទៅវិញទៅមកមួយមានជាមួយនឹង edit ចូលឲ្យបោកដើម្បីដាក់ជាមួយនឹងជីវិត2 cover ចូលបាន free ពីក្រោយជាមួយនឹងជីវិត2ដែលចេញមកពី Faramis ប៉ុន្តែអីដែលសំខាន់គឺ Valentina ក៏មានជាមួយនឹង Valentina ក៏មានជាមួយនឹងអីតែសំខាន់គឺជាមួយនឹង Hero ដែល all in ជាមួយជីវិត2ក៏មានជាមួយនឹង Mino ក៏មានជាមួយ RT របស់ Vadu ដែលជា Xbox តោះចឹងត្រាមនេះគឺស្មើគ្នាហើយប្រឡោះវាយមានដូចគ្នាទៅវិញទៅមកគ្រាន់តែតារារបស់ Season មកតែជីវិត2ហ្នឹងគេចាំ counter ហើយជាមួយថាការ counter ជីវិត2នេះរបស់ Farmy តែនោះសល់ edit wide free អត់ពី boxy អូខេណានេះតោះចាំឡើងមើល game ឡើងវិញទាំងអស់គ្នាដូចគ្នាព្រមជាមួយនឹងគ្នា3ទៅ1នោះទេគណៈពេលដែល game មានការយកចិត្តពីសមាជិក CFU ដូចគ្នាមានការអុកមួយ knock up wide ទៅលើ boxy មានការ dump stun មួយទៀតដូចក្នុងណាចាក់បាញ់ឆែកមួយទៅលើ boxy ដូចគ្នាព្រមព្រម boxy គាត់អាចនឹងយក rank នឹងមកផែកលា wide តែប្រកប wide ឥឡូវទេ rank នឹងលាយអស់ចាំព្រម rank ឡើងពេញនេះគ្នាគាត់ចង់ផែកលា wide តែមានឡើងនេះគ្នាគាត់ត្រូវការជីវិត2របស់គ្នាប្រកបផែកលា wide flick បោកយកទៅលើ vado ជីវិត2ក៏បានចាញ់ជាមួយនឹងការជីវិត2 copy ជីវិត2សិនគឺចាញ់នេះគ្នាណាឈុតទី3អត់ជា Lucas ទេជាមួយនឹងមានអ្នកអណ້ອຍទៅលើ detective ផងគណៈពេលដែលមាន user មកអណ້ອຍនេះគ្នាបាត់បង់ detective ដូចគ្នាជាមួយនឹងការដេញតាមដុត royal wide ទៅ wide មកជាមួយនឹង vado ព្យាមដល់ថយនេះគ្នាប៉ុន្តែនេះបានជាមួយនឹង Golem កាត់បានមកដូចគ្នាប៉ុន្តែអីដែលសំខាន់អ្នកនេះជាមួយនឹង team fight បាយមីនេះយើងអានៅតែដាក់ credit ដល់ user ចុងព្រោះនៅពេលដែល retreat ដូចនឹង Roger user បុកគាត់តិចតិចចឹងណាអញ្ចឹង retreat ឈ្នះ Lucas ទេពីរដងហើយឥឡូវនេះគឺ level 8ទៅនឹង level 8ត្រាទេចាំងកលើប៉ុន្តែជាមួយនឹងឈុតផ្ទុះទាំងសោះឈាមដៃទៅលើ Lucas អ្នកនេះតែនិយាយយ៉ាងជាមួយនឹងការលេងពួកគាត់ដឹងគ្នាទៅវិញទៅមកដូចគ្នាប៉ុន្តែអីដែលសំខាន់គឺជាមួយនឹងឈុតមួយនេះយើងឲ្យ credit ទៅកាន់ជាមួយនឹង Lucas ឲ្យដែល retreat ឈ្នះផងតែមានយូរសងអណ້ອຍតែលូកាក៏មានគេអណ້ອຍគាត់ដូចគ្នាតែអណ້ອຍបានសម្រាប់ចេះណាហ្នឹងហើយហើយជាមួយនឹង boxy សម្រាប់ចាត់បើ team fight លើមិញគាត់មានជាមួយជីវិត2 cover គាត់ទៀតចឹងឥឡូវគ្នា3ទៅនឹង2ទេតែថាថត2ទៅនឹង0ភ្លាមភ្លាម goal សរុបគឺលើតែ 1k goal សរុបតែប៉ុណ្ណោះ2 C 0 C 0មាន carry wide ទៅកាន់ late game នេះគ្នាតែមានជាមួយលាពូដំនេះគ្នាមកដែរតែអីដែលសំខាន់មកគឺ
ជាមួយនឹង game មួយនេះពឹងទៅលើ Xbox ខ្លាំងមែនតើកាន់ late game late game ត្រូវតែពាក់អូ load cap ចូលដាក់មកតង់តែ edit នៅចិត្តគាត់ដូចគ្នាជាមួយនឹង sing យ៉ាងណាវិញជាមួយនឹងការ clear land ធ្វើបង្ហើយនឹងដើរចេញនេះគ្នាជាមួយនឹងការ wide clear land ពុះជាមួយ stand មួយអូអត់ដកថយទេដើម្បីតង់លេងលេងសិននេះគ្នាប៉ុន្តែជាមួយនឹង goal land គឺត្រូវរក្សាលុយឲ្យបានច្រើននេះគ្នារក្សាលំនឹងនៃ game ឲ្យបានអូខេអ្នកនេះហ្នឹងហើយលូកាសមកពី Sport Imperium FC យូស៊ូណោះអ្នកនេះCFU win 20 la. អូយ៉ាលេយ៉ាមែន។អូយ។ Retrieve you son អត់ឈ្នះលូកាទេពីរដងហើយយកដឹងដូចគ្នាដែរនេះ។ Okay but now I call you. ដាក់មួយប្រែកវាកវត្ត3តង់អស់ឈាមពាក់កណ្ដាលផែកឡាយកដូចមិនវាយវិញនេះគ្នាជាមួយនឹងការបោកដាច់ជាមួយនឹងសិង្ហខាងក្រោយ Felica flow បានទៀតឈុតវាយមួយនេះ face របស់គេគឺនាំមកនៅ team fight 3តោនឹង4អ្នកនរគ្នាអី4តោនឹង3អញ្ចឹងសមាជិករបស់ស៊ីស៊ុនមានដល់តែ4អ្នក CFU ស្ទើរអីស្ទើរតាចេញនេះគ្នាជាមួយវត្តមានបុលថតថតក៏បានកាត់ចេញមកនេះគ្នា detective ព្យាយាមវាយនេះគ្នាវ៉ាឌូក៏ពីជីវិត2បានអត់សំទោស C ក៏ពីជីវិត2បានជីវិត2អត់តន់ចេញនោះទេភ្លាមភ្លាមមានការមកដល់នេះគ្នាផងដែរ2 Felix យ៉ាងណាវិញជីវិត2ចាញ់មកដែរទេ PC អត់តន់ចេញនេះគ្នាផងដែរអីចុចស៊ីចុចហាជីវិត2ក៏ពីមួយឯងការដាក់អត់យល់អត់យល់មិនគាត់ដាក់ជីវិត2យត់យល់នេះគ្នាជាមួយការទីនៅទៅពីរអូសឺអូសឺជួយអឺអេអឺអេអេអេអឺអត់ដឹងនេះគ្នាជាមួយការលុតកាប់3តង់លងខ្លួនពីស៊ីងអាននេះទីងចូលប៉ុមមានការបោះបោក stun កវេអេមីញ៉ូនបោកវាយដាច់ទៅពី communication របស់ CFU ទៅណៅហើយទៅណៅហើយ communication របស់ CFU ឬក៏គាត់ជួបបញ្ហា slow មិនមិនយត់ដឹងនេះគ្នាប៉ុន្តែព្រលៀមគឺអ៊ុយអត់យល់ទេជុំមិញស៊ីមានជីវិត2ច្បាស់ណាជុំជុំនេះជុំស៊ីមានជីវិត2រហូតជីវិត2អូដាស់ហើយដែរអាខ្ញុំមើលច្រឡំមួយហ្គេមតែប៉ុណ្ណោះកំណត់ជោគវាសនាក្រុមណានឹងលេងតំណាងកម្ពុជាក្នុងវិញ្ញាសា Mobile Legends បែងបែងផ្នែកបរោះទៅកាន់រាជធានីរីយ៉ាតប្រទេសអារ៉ាប់អ្នកនរអគ្នា knock up ជន់ក៏បានអូពី13តាំងដាល់ចាញ់តែស៊ីអត់មានឌីមេគ្រប់គ្រាន់ទេជាមួយនឹងការដុតលេងពីវ៉ាដូអត់មានអ្នកពេញផាសស៊ីវសាំងវ៉ាដូធ្វើអន្តរាគមន៍ចាញ់ទេអាទីប្លែងយកជាមួយនឹង Felix ភ្លាមៗជីវិត2បាល់ក៏តន់អូជីវិត2បាល់តន់ជាមួយនឹងវត្តមានរបស់វ៉ាដូនេះគ្នាមានការដេញតាមដុតទីខ្លួនដែរប៉ុន្តែខាងក្នុងជាមួយនឹងការដោះដំស្តាន់ដកថយដូចគ្នាជាមួយនឹង detective សោះឈាមដៃឈាមរត់ដូចគ្នាតែលូកាមកពីកមុននេះគ្នាជាមួយនឹងការចុះចាក់មកតង់វ៉ាដូឲ្យនឹងដាច់អត់ទេជាមួយនឹងអាទីមានជាអ្នកបាំងឲ្យអូខេអ្នកនេះហ្គេមមួយនេះសម្រាប់សមាជិក CFU Gaming គឺនៅតែមានប្រឡោះមួយគឺព្យាយាមរកជាមួយនឹង Demake និងលុយឲ្យស្មើទៅកាន់ Let Game ដែលធ្វើឲ្យលូកាស្ទាន់នៅក្នុងប្រភេទ Nolan Nolan ជារោដែលមាន Demake Early ច្រើនណាស់អ្នកនេះឲ្យ Flow Farm ក៏លឿនវាយសត្វព្រៃក៏ជឿរីគ្នាចាប់ពីម្ដុំនាទី Level 4មកអញ្ចឹង Hero នឹងគឺនឹងមាន Flow Farm មួយយ៉ាងលឿនហើយនឹងនាំនៅជាមួយនឹង Demake ច្រើននៅក្នុង Team Fight Early ហើយសំខាន់ Let Game គាត់ពឹងបានតែ Xbox មួយ Program នេះអត់មាន Hero Golden នេះចឹងចាំមើល Xbox មួយនេះជា Xbox ដែលតាន់នឹងអ annoy ញ៉ៃញ៉ៃទៅកាន់ late game ឲ្យគ្នាប្រកួតស្រួលលេងមួយគេអត់ព្រោះដោយសារគាត់ពឹងអាសាំងឈាម5000ប្រកួតដល់ late game អូចាំងឥឡូវទៅចាំងឥឡូវជាមួយ Detective ប៉ះជាមួយ Lucas ដកថយមួយប្រាំពី CFU នេះគ្នាអបរាយមើលព្រាមព្រាមក្រាពេដែលដូចខ្ញុំបាននិយាយគាត់តែឃើញតាស់ព្រាមក្រាស់នេះគឺក្រោម5 10ខ្ញុំថា2 10ទីចុះ2 10ទីតាចុះហើយថាឡើង14 10ទីចុះក្រោម4 10ទីគឺជាតាស់របស់ CFU តែលើ14នាទីខ្ញុំគិតថាជាតាស់របស់ CFU វិញនេះគ្នាចឹងចាំមើលការអូនមុខសង្កត់ចិត្តលេងតកាន់ late game នឹងមកដល់ដែរទេព្រោះ late game potential ក៏អត់ពឹងអីច្រើនដែរសម្រាប់តារារបស់ CFU Gaming គឺពឹងទៅលើតែ Xbox តែប៉ុណ្ណោះផ្ទុយទៅវិញជាមួយនឹង single lane គឺបានតែយកតែ lock carry ប៉ុន្តែ team fight early បើកស្អាតអត់មានឈុត lock carry នេះគ្នាតែឥឡូវ team fight មួយនេះក៏ចង់បើក team fight ដែលស្មើដៃមួយគេដើម្បីយក lot ប៉ុន្តែជាមួយតែគាត់ហ៊ានបើកដែរទេបើគាត់ហ៊ានបើកគឺ game ចាំ late game ជាមួយ Xbox ហើយតែបើសិនគាត់ហ៊ានបើកភ្លាមៗគឺយកវ៉ាដូជិះបើកយកសាំងវ៉ាដូទៅវាយនៅពេលតែគេញោះវ៉ាដូ OP ទៅតលេងនៅពេលដែល OP លេងគ្នាគាត់ត្រូវទៅចូលទៅជួយគ្នាភ្លាមៗមានការដាំ3តង់ក្លុកគេនៅខាងក្រៅនេះគ្នាទោះជាមួយជីវិត2ផ្ទុះអត់ដាច់សាំងទាំងអស់ទេមានការចុះដាំ3តង់ពីស៊ីងជាមួយនឹងត្រារកត់ scrim damage នៅក្នុង team fight អាចនឹងគ្រប់ដែរទេជាមួយនឹងការដាំស្តាននេះគ្នាតែមានការចាំវិញនេះគ្នាជាមួយនឹងការចាប់បាញ់ឆាវ spira អាចនឹងសល់2តង់3នេះគ្នាម្នាក់ម្ដាយជាមួយនឹង detective ខ្ញុំអាប់ជាមួយលុយហីលុយស្គីទីមួយងាំងាំបាយបាយទៅលើលូកានេះគ្នាជាមួយនឹងម្ដាយចុះក្រោយត្រូវបាត់របៀបរបស់រ៉ា wipe out ជាមួយនឹង team fight មួយនេះជាមួយ save you នៅទីយកបានជាមួយនឹង wipe out អ្នកនរអស់គ្នាជាមួយនឹង golden lapu អ្នកនរអស់គ្នាព្រៀបព្រៀមអានមានការយក lot ដែរទេគណៈពេលដែលមានការមកដល់ពីរ៉ានេះគ្នា solo ទៅលើ lot រ៉ាអានចូលមក wipe ជាមួយតន2ក៏មានជាមួយជីវិត2នេះគ្នាជាមួយនឹងការងាំងាំ wipe ទៅលើ lot ឡាយឈាមនេះគ្នាមកដែរជាមួយនឹង1តន2ចាំលុយជាមួយ lot នេះគ្នាគណៈពេលដែលមានការចាប់បញ្ចោពូស្តាន wipe មនុស្សសិនក៏យ៉ាងណាតាក់កមួយប្រាអត់មានជីវិត2នោះទេ wipe យករ៉ាតែដល់ជាមួយនឹងការ entry យក lot free ពីសមាជិកអីចុះ
ហាក់ឡងបានឡតហាក់ជប់មើលរីប្លេឡើងវិញសិនអញ្ចឹងពេលហ្នឹងវាយងប់រ៉ែណាអីចេះវាយងប់រ៉ែតឡងបានឡតអីណាឆ្កយទៀតអឺអូក្រុមណាឈ្នះ17នាទី under ឬ over follow 2.1k ឡើង 12.6k 20ដុល្លារអូអូខេអ្នកនេះបងប្រុសប្រុសសិតសាសុវណ្ណក៏មាន follower 2.1k អ្នកនេះជួយ follower គាត់ឲ្យបាន500អ្នកទៀតទៅខ្ញុំបាន20ដុល្លារពីគាត់អ្នកនេះទី1ទី2បងក្រុមណាឈ្នះខ្ញុំយក CFU ឈ្នះ under ឬ over ខ្ញុំយក over បងអញ្ចឹងខ្ញុំយក CFU ឈ្នះ over បានន័យថាលើ17នាទីណៃបងនិយាយទៅហ្គេមនេះគឺប្រឡោះឈ្នះចាញ់មានទៅវិញទៅមកអស៊ីស៊ូនសតាឈ្នះនេះគ្នាតែខ្ញុំបដិញនេះថាចុះតង់តែបដិញលើកទឹកចិត្តចុះព្រោះរសារតែយើងអាណិតពួកគាត់ក៏ដែរបានតលេជាមួយនឹងណាស់ជាតិទៅសុកគេអញ្ចឹងណាចាប់លាវជាមួយនឹងការផ្ទុះលូតមក knock up បាញ់រះជាមួយនឹងសាំងនៃរបានយាយជាមួយនឹងក្នុងទីវាយនេះបាក់នេះជាមួយនឹងការ knock up បន្ថែមទៀតទៅលើវត្តមានរបស់រុនដេគីបាទមកជាមួយរុនដេគីនេះក្នុងខ្លះពេលរបស់វត្តមានរបស់រ៉ាសជាមួយដៃនេះគ្នាជីវិតពីក៏អមីកាដុតវាយទៅលើរ៉ានេះរកការក្រៅជាមួយនឹងរ៉ូជើជាមួយអូយ detective សើជាមួយដៃប៊ីនឹង vibe team fight out ក្នុងពេលដាច់ detective នេះគ្នាជាមួយនឹងម្ដាយចុងក្រោយដូរជាមួយនឹង feel league នេះគ្នាតោះចាប់ពីវាជាមួយនឹង3មីនីតពួកគាត់ខំ scream យកមែនតើជាមួយនឹងវត្តមាននៅលាពូលាពូ Golden អូខេអ្នកនេះអញ្ចឹងបងឆ្លៃបងឯងគឺខ្ញុំយក CFY ឈ្នះ17នាទីខ្ញុំយក over ហើយគ្នាយើងកុំភ្លេចចូលជួយ follow account បងប្រុសប្រសិទ្ធសវណ្ណឲ្យបាន500អ្នកទៀតមកបាន 2K6 ខ្ញុំបានឆ្លៃពីគាត់20អ្នកនេះអរគុណទាំងមុនមកជាមួយនឹងការធ្វើឆ្លៃទៅលើបងប្រុសប្រសិទ្ធសវណ្ណប្រសិទ្ធសវណ្ណវ៉ាអរគុណឆ្នាអ្នកនេះសំណាប់ជើជាមួយនឹងការចូល follow account គាត់អរគុណអ្នកនេះតោះចាំរៀបរៀងជាមួយនឹង game បន្តទៀត Spare 3 delay pro អញ្ចឹងអម៉ែគេបានឡត What the hell ម៉ែគេបានឡត់អ្នកនេះស៊ីស៊ុនបានឡត់ជាមួយ Sexy of you គាត់ក៏ថាគាត់បានឡត់តែបានឡត់វិញតោះចាំរៀបរៀងរឿងឆ្ងល់នេះគេមកណាគណៈពេលដែល item Jungler ទៅ Jungler 9000 ទៅ 9000 គាត់គ្មានបញ្ហា game នេះតុបឡត់ទី1លេងស្មាតដៃគ្នាមកវិញនេះគ្នាតោះជាមួយមកជាមួយនឹង game នេះ let game មកសិនជារុនមានជាមួយនឹង Winner Nature តា Rona Chain game នេះបានដែរទេ game នេះក៏ពឹងទៅលើ Xbox នេះ Xbox ចាប់ដើមដល់នាទីរកកោណាមកដល់ let game Xbox សាំងមកគាត់ច្រើន1000 2 3 4 5 6 6500 6500សាំង white box យកទៅលើ editor ជីវិត2មានជីវិត2 copy អត់ជីវិត2 copy ហើយជីវិត2 copy អត់អូយចឹងអត់ទាន់ណាជីវិត2បាត់ហើយខ្ញុំអត់មានជីវិត2 copy លេងក្នុង T5 នេះទេបាទមកសមាជិកដល់ទី2 3អ្នកព្យាមរត់នេះខ្ញុំណាសតា3អ្នកចុងក្រោយជាមួយជីវិត2 copy ពិបាកណាស់អារបស់សុំកែដោយអារបស់មានខ្លួនឯងនោះទេផ្ទុយទៅវិញមិញស៊ីគាត់ worker ជាមួយនឹង skill របស់ box Z នេះគ្នាចឹងជាមួយនឹងការរុញមកនេះដេញឌៀងទៅដល់ការវាយរបស់ Z លុកដាក់យកជីវិត2របស់រ៉ាដល់សោងានេះគ្នាព្រៀបជាមួយនឹងការវាយដេញតាមដុតនេះខ្ញុំណាជាមួយនឹងវ៉ាដូព្រៀបសូបហកដំបីតាំងពីស៊ីងមានការបុកវាយជាមួយតែយកតែម្ដងវ៉ាដូព្យាមចុះតុបជាមួយវ៉ាដូមានបោះសាំបកាត់ខ្វាយខ្លាជាមួយនឹងអាលទីអត់គ្រប់ឌីមេនទេថែមស្គីទី2មួយទៀតនេះគ្នាតែយ៉ាងណាវិញជាមួយនឹងកាំងក្នុងនេះតែទីគេវាយបាយនេះអូសៅងានជីមានការកាត់ពីស៊ីងនេះគ្នាតែមានការតុបទៀតជាមួយនឹងការដាក់ពីស្គីឃ្លៀរជាមួយនឹងឡែនកូពីគេចេះកូពីគេចេះកូពីចាញ់ជ័យជំនះតំណាងកម្ពុជាទៅអារ៉ាប់គឺបានទៅលើ See you soon